ចាអនុញ្ញាតសូមជម្រាបសួរប្រិមត្តជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel Li Up ទៀតហើយនៅថ្ងៃនេះអ្នកខ្ញុំនឹងលើកយកនៅអត្ថបទដកស្រង់ខ្លីៗចំនួន3ដែលអត្ថបទទី1នោះមានចំណងជើងថាអ្នកនាងកែវចាន់នីម៉ូតបានប្រាប់ថាថ្ងៃនេះស្ថានភាពក្រុមគ្រួសាររបស់អ្នកនាងរួមទាំងប៉ាម៉ាក់គឺប្រសើរជាងប៉ុន្មានថ្ងៃមុនច្រើនយើងជាយាមញ៉ាំទឹកក្តៅខ្ពូលទឹកអំពិលនឹងអ្វីទៀតសូមប្រិមត្តទៅតាមដានអត្ថបទទាំងមូលនេះបន្តទៀតនៅថ្ងៃទី12ខែមិនិលឆ្នាំ2021នេះពិធីការនីដ៏ល្បីឈ្មោះអ្នកនាងកែវចាន់នីម៉ូតនិងគ្រូសាបានកំពុងតែសម្រាប់ជាបាននៅក្នុងអតីតអង្គតាកងទីណងតាល The Great Duke បើគិតដល់ថ្ងៃនេះគឺមានរយៈពេល3ថ្ងៃហើយដែលអ្នកនាងបានទៅសម្រាប់ជាបានជំងឺ COVID-19 នៅទីនោះជាក់ស្ដែងនៅក្នុងករណី Facebook របស់អ្នកនាងបានបង្ហោះសារថាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះស្ថានភាពក្រុមគ្រួសាររបស់ខ្ញុំរួមទាំងប៉ាម៉ាក់គឺល្អប្រសើរជាងប៉ុន្មានថ្ងៃមុនច្រើនយើងព្យាយាមញ៉ាំទឹកក្តៅខ្ពូលទឹកអំបិលខំញ៉ាំនិងសម្រាកជាពិសេសព្យាយាមហាត់ប្រាណខ្លះទៀតបន្ថែមជាមួយការញ៉ាំថ្នាំទៀងទាត់អរគុណក្រុមគ្រូពេទ្យប្រចាំការទាំងអស់ដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តក្នុងការយកចិត្តទុកដាក់មើលថែយើងខ្ញុំបានយ៉ាងល្អសូមបងប្អូនថែរក្សាសុខភាពទាំងអស់គ្នាពេលដឹងថាពេលនេះអ្នកនាងនិងក្រុមគ្រួសារមានសុខភាពល្អនោះបានធ្វើឲ្យមហាជនពិតជាមានការសប្បាយរីករាយយ៉ាងខ្លាំងនិងសូមឲ្យអ្នកនាងមានសុខភាពល្អឆាប់ជាសះស្បើយត្រឡប់មកគេហដ្ឋានវិញផងដែរចាអរគុណច្រើនប្រិមិត្តសម្រាប់អត្ថបទទី1នេះនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសូមវាយអរំប្រិមិត្តមកតាមដានអត្ថបទទី2បន្តទៀតប៉ាខ្ញុំបាត់ទៅណារូបភាពដ៏សែនរន្ធត់ចិត្តកូនប្រុសពៅបានត្រឹមអង្គុយមើលមុខប៉ារបស់ខ្លួនក្នុងរូបថតព្រោះឪពុកនេះបានពិតជារឿងមួយដែលគួរឲ្យសង្វេគយ៉ាងខ្លាំងសម្រាប់ប្រជាជនកម្ពុជាក្រោយមានអ្នកជំងឺម្នាក់បានទទួលមរណភាពដោយសារតែជំងឺ COVID-19មុនពេលទទួលមរណភាពក្រុមគ្រូពេទ្យព្យាយាមជួយសង្គ្រោះអ្នកជំងឺខ្លាំងណាស់ប៉ុន្តែมันអាចជួយបានព្រោះសួតរបស់អ្នកជំងឺត្រូវបានបំផ្លាញដោយមេរោគ COVID-19 បាត់ទៅហើយយ៉ាងណាមិញនៅក្នុងផ្ទះរបស់សពគេឃើញគ្រូសាអត់ធូបសែននៅខាងក្នុងផ្ទះគោរពដល់វិញ្ញាណក្ខន្ធប្តីនិងជាឪពុកអ្វីដែលកាន់តែធ្វើឲ្យមហាជនកាន់តែក្តុកក្តួលនោះគឺគេឃើញកូនប្រុសពៅរបស់បុរសរងគ្រោះដែលមានអាយុទៅតែ6ឆ្នាំបានអង្គុយសម្លឹងមើលរូបថតរបស់ឪពុកទាំងមិនដឹងថាឪពុកបាត់ទៅណាបានជានៅសល់តែរូបថតសូមរំលឹកផងដែរថានៅកាលពីថ្ងៃទី11ខែមិនិលឆ្នាំ2021ម្សិលមិញនេះក្រសួងបានប្រកាសថាបុរសជនជាតិខ្មែរម្នាក់បានទទួលមរណភាពដោយសារជំងឺ COVID-19 ហើយករណីមួយនេះគឺជាករណីដំបូងគេបង្អស់នៅកម្ពុជាសពមានអាយុ50ឆ្នាំហើយទទួលមរណភាពនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចាអរគុណច្រើនប្រិមិត្តសម្រាប់អត្ថបទទី2នេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមវាយអារម្មណ៍ប្រិមិត្តមកតាមដាននៅអត្ថបទទី3បន្តទៀតរដ្ឋបាលស្រុកបសេតបានធ្វើការឃាត់ខ្លួនជនជាតិចិនចំនួន6នាក់ដោយសារលួចចឡាតេនៅថ្ងៃទី12ខែមិនិលឆ្នាំ2021ឯកឧត្តមវីសំណាងអភិបាលខេត្តកំពង់ស្ពឺបានធ្វើការបង្ហោះសារលើបណ្ដាញសង្គមទំនាក់ទំនងរបស់លោកថាសូមអំពាវនាវយ៉ាងទទូចដល់គ្រប់បងប្អូនប្រជាពលរដ្ឋគ្រប់ជាតិសាសន៍សូមមេត្តាកុំធ្វើទង្វើដែលនាំឲ្យអន្តរាយដល់សង្គមនិងប្រទេសដល់គ្រួសារនិងដល់ខ្លួនឯងថ្ងៃនេះរដ្ឋបាលស្រុកបសេតបានធ្វើការឃាត់ខ្លួនជនជាតិចិនចំនួន6នាក់ដែលលួចដើរក្នុងអូរត្រង់ចំណុចភូមិថ្មីខាងត្បូងឃុំទួលអំពិលនៃស្រុកបសេតហើយត្រូវបានប្រជាការពារឃើញនឹងរាយការណ៍ពេលនេះកម្លាំងរបស់យើងបានធ្វើការឃាត់ខ្លួនយកមកអធិការដ្ឋានស្រុកមន្ត្រីសុខាភិបាលបាននឹងកំពុងទៅយកសំណាក់រួចនាំទៅធ្វើចាត់តឡៃស័កនៅក្នុងមជ្ឈមណ្ឌលអភិវឌ្ឍជនបទកម្ពុជាកូរ៉េសូមបងប្អូនកុំភ្លេចអនុសាសន៍ណែនាំដល់ខ្ពង់ពោះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមបងប្អូនកុំភ្លេចអនុសាសន៍ណែនាំដល់ខ្ពង់ពោះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលលោកបានដាក់ចេញនូវវិធានការដើម្បីបង្ការនិងទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 គឺ3កាពេនិង3កុំសូមអរគុណចាអរគុណច្រើនប្រិមត្ត
សម្រាប់ការតាមដានអត្ថបទដុតស្រង់ខ្លីទាំង3ខាងលើនេះ